สวากุมกรรมวิธีสำเนียงไอคาราบาวปีปอนดับรับปีយើងសូមតាំងពីសូមអនុញ្ញាតលំនកាយគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនប្រិមត្តទ្រូទស្សនជននៅទីនេះក៏ដូចជាបងប្អូនដែលកំពុងតែទស្សនានៅតាមគេហដ្ឋានយើងបានត្រឡប់មកជួបគ្នានៅក្នុងកម្មវិធីសំនៀងអៃខារបាវ2017វគ្គជម្រុះជុំទី2ចា៎ដែរនៅក្នុងវគ្គជម្រុះជុំទី2នេះចា៎សម្រាប់វត្តមានគណៈកម្មការនីមួយៗនឹងត្រូវធ្វើការចាប់ឆ្នោតជ្រើសរើសនៅបេក្ខជនបេក្ខនារីចំនួន2រូបដើម្បីឡើងមកបង្ហាញសមត្ថភាពទេពកោសល្យនៅក្នុងវគ្គនេះហើយសូមជម្រាបផងដែរថានៅក្នុងចំណោមបេក្ខជនឬក៏បេក្ខនារីទាំង2រូបដែលជាសមាជិកក្រុមគណៈកម្មការណាមួយទាំង2រូបនៅក្នុងសប្តាហ៍នេះយើងនឹងធ្វើការជម្រុះមួយរូបចេញហើយមួយរូបទៀតនឹងមានឱកាសទៅវគ្គជាបន្តគឺវគ្គពាក់កណ្ដាលបដិប្រវត្តិប្រិមត្តទ្រូទស្សនជនការប្រកួតកាន់តែតានតឹងនៅពេលដែលយើងបានធ្វើដំណើរជិតដល់វគ្គពាក់កណ្ដាលបដិប្រវត្តិក៏ដូចជាការឈ្មោះទៅកាន់វគ្គបដិប្រវត្តិដោយសារតែបេក្ខជននិងបេក្ខនារីត្រូវឆ្លងកាត់ការដោះខាត់សមត្ថភាពនិងការទទួលយកនៅដំបូងមានល្អៗពីគណៈកម្មការហើយដូច្នេះយើងខ្ញុំប្រកាសចិត្តថាពួកគាត់ទាំងអស់គ្នាទម្រាំតែឈានមកដល់វគ្គនេះសមត្ថភាពរបស់គាត់នៅមានការផ្លាស់ប្ដូរអញ្ចឹងនៅសប្ដាហ៍នេះដោយដែរកញ្ញាផល្លីកាបានជម្រាបជូនគឺយើងមានសមាជិកក្រុមចំនួន2រូបរបស់គណៈកម្មការនីមួយៗដែលពួកគាត់ទាំង2គឺនឹងប្រកួតគ្នានៅក្នុងសប្ដាហ៍នេះហើយនឹងមានម្នាក់ដែលឈ្នះទៅកាន់វគ្គពាក់កណ្ដាលបៃប្រតម្នាក់នឹងត្រូវចាក់ចេញពីកម្មវិធីនៅក្នុងសប្ដាហ៍នេះសង្ឃឹមថាពួកគាត់នឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីឈ្ពោះទៅកាន់វគ្គពាក់កណ្ដាលបៃប្រតនៃកម្មវិធីសំនៀងឯកការបាវ2017ចា៎នៅក្នុងកម្មវិធីសំនៀងឯកខារបាវ2017គឺយើងឆ្លងកាត់ជាច្រើនវគ្គវត្តមានបេក្ខជនបេក្ខនារីទាំងអស់គាត់ក៏អាចចាពង្រឹងសមត្ថភាពរបស់គាត់បានកាន់តែល្អដោយមានការបង្ហាត់បង្រៀនបន្ថែមពីគណៈកម្មការទាំង4រូបហើយឈានចូលដល់ក្នុងវគ្គនេះគឺយើងទៀមទីឲ្យគាត់មានភាពក្លាហានពិសេសគឺប្រុងប្រយ័ត្ននិងប្រឹងប្រែងខ្ពស់ជាទីបំផុតដើម្បីមានឱកាសទៅវគ្គពាក់កណ្ដាលបេក្ខប្រវត្តិបានបាទទ្រូទស្សនជនក្រៅពីបាយគ្នាមួយសប្ដាហ៍ប្រហែលជាបងប្អូនចង់ជួបជាមួយនឹងវត្តមានកម្ពុជាតារាចម្រៀងលំដាប់ប្រទេសទាំង4រូបតើនៅក្នុងសប្ដាហ៍នេះគាត់មានអ្វីដែលប្លែកសូមប្រោសសូត្រដៃជូនដល់គណៈកម្មការទាំង4រូបបាទជំរាបសួរចាអូស្រស់ស្អាតមែនទែនបាទជំរាបសួរគណៈកម្មការទាំង4រូបចាទាំងអស់គ្នាចាជំរាបសួរចាពិសេសថ្ងៃនេះចង់ជំរាបសួរជាពិសេសទៅដល់បងហឹមស៊ីវុនចាស្រស់ស្អាតការតុបតែងខ្លួនបងទៅអញ្ជើញមកពីណាដែរបងមកពីអ៊ីតាលីខ្ញុំឆ្ងល់ដល់នេះបាទឆ្ងល់រឿងអីបងហេតុអីបានមិនប្រាប់ខ្ញុំមុនណែខ្ញុំចុះពីក្បាលហោះមកមិញសឹងតែមិនតាន់ណាអូបងអញ្ជើញមកពីណាបងមកពីស្រុកខ្ញុំមកពីកោះបាលីអូកន្លែងមួយសម្លៀកបំពាក់ខ្ញុំដើរលេងវត្តសមុទ្រនេះបាទកម្មធិអត់នេះប្រាប់ខ្ញុំមុនសោះហ្មងណាតែលេគាត់ច្រឡំទេគាត់ថាគាត់មកពីកោះលុងចិនបាទណ៎ៗមើលផងសម្លៀកបំពាក់នេះដើរមាត់សមុទ្រចាមានកោះបាលីទេចាកោះបាលីរត់តដូរសម្លៀកបំពាក់អត់តតែអីទេមកអញ្ចឹងគឺជាស្ទាយផ្លែកម្យ៉ាងបាទខ្ញុំមកទៅកៅខ្ញុំដើរលេងមាត់សមុទ្រទេមកដល់ហ្មងមកដល់មកអង្គុយអញ្ចឹងហើយមកគាត់បង្អាប់ខ្ញុំទៀតមកដល់បាទអរគុណណាស់បាទគណៈកម្មការថ្ងៃនេះគឺក្រៅពីសប្បាយរីករាយក៏ខ្ញុំជឿជាក់ថានៅពេលប្រកួតគណៈកម្មការនឹងពិបាកចិត្តដោយសារតែមានសមាជិកក្រុមរបស់គណៈកម្មការនីមួយៗគឺមានចំនួន2រូបនៅថ្ងៃនេះដែលគាត់ត្រូវប្រកួតគ្នាត្រូវមានម្នាក់ធ្លាក់ចេញនៅក្នុងសប្តាហ៍នេះម្នាក់ជាប់ទៅវគ្គបន្តគាត់ពិតជាពិបាកនៅក្នុងការសម្រេចចិត្តព្រោះសមាជិកក្រុមរបស់គាត់នីមួយៗសុទ្ធសឹងតែមានសមត្ថភាពបាទមិនថាតែគណៈកម្មការទាំង4រូបទេសូម្បីតែវត្តមានបេក្ខជនបេក្ខនារីទាំងអស់ដែលបង្ហាញសមត្ថភាពនៅក្នុងចាវគ្គនេះសប្តាហ៍នេះផ្ទាល់ក៏គាត់មានអារម្មណ៍មួយថាគាត់អត់ចង់ឃ្លាតឆ្ងាយពីគ្នាទេដោយសារតែគាត់ទាំង24រូបរយៈពេល7ខែកន្លងមកគឺគាត់ឆ្លងកាត់ទទួលបាននូវអនុស្សាវរីយ៍រួមគ្នាច្រើនមែនទែនការហាត់សមបទចម្រៀងរួមគ្នាចាញ៉ាំបាយរួមគ្នាពិសេសគឺគាត់មានដំណើរកំសាន្តរួមគ្នាថែមទៀតផងចាបាទជាការពិតណាស់អនុស្សាវរីយ៍ទាំងអស់នោះគឺធ្វើឲ្យពួកគាត់មិនចង់បាយពីគ្នាប៉ុន្តែលក្ខខណ្ឌនៃកម្មវិធីរបស់យើងគឺតម្រូវឲ្យយើងធ្វើការជ្រើសយកបេក្ខជនបេក្ខនារីដែលជាប់ទៅកាន់វគ្គបដិប្រវត្តិចុងក្រោយនេះគឺមានតែជាលេខ2លេខ1លេខ2និងលេខ3អញ្ចឹងចាំបាច់ត្រូវតែមានបេក្ខជនបេក្ខនារីដែលត្រូវដើរចេញពីកម្មវិធីរបស់យើងនៅណាមួយជាក់ជាមិនខានចាអរគុណច្រើនកម្មវិធីនៅក្នុងសប្តាហ៍នេះមុននឹងចាប់ផ្ដើមការប្រកួតសមត្ថភាពរបស់បេក្ខជនបេក្ខនារីទាំង8រូបសម្រាប់សប្តាហ៍នេះសូមបង្ហាញជូននូវសកម្មភាពរបស់បេក្ខជនបេក្ខនារីទាំង24រូបThank you.
បំពេញមិនព្រៃស្រមោអង្គដិនអនកកាយើងដើរទៅមុខទៅជួបជួបគ្នាយ៉ាងណាសំឡងវាស្នាអនាគតនៅវេជាជំនាញមួយបំតែយូរគ្នាជំនាញជំនាញកាន់មិនស្បាយជួយកឲ្យមិនបានដល់ត្រាយសង្ឃឹមថ្ងៃក្រោយយើងដើរទៅមុខទៅជួបជុំគ្នាយ៉ាងណាសំឡេងវាស្នាអនាគតនៅវែងឆ្ងាយសំឡេងមួយមកទៅជុំគ្នាជំនាញជំនាញចិត្តសប្បាយជួយកោឲ្យមិត្តបានដល់ត្រើយសង្ឃឹមទៅក្រោយការប្រឡងកឡងមកគឺជំរុះអស់ហើយនៅសល់តែ6នាក់ទេក្នុងមេប្រយោគនីមួយៗមានសមាជិកតែ6នាក់ទេនាងខ្ញុំលោកគ្រូហូលវីអ្នកបងហឹមស៊ីវ៉ននិងលោកពូនុយវណ្ណេតអញ្ចឹងថ្ងៃនេះគឺជាការប្រកួតចាចាប់ផ្ដើមយកមួយគូមួយគូមកប្រកួតគ្នានៅក្នុងក្រុមបានន័យថាសមាជិកទាំង6របស់នាងខ្ញុំហ្នឹងគឺប្រកួតជាមួយគ្នា2នាក់2នាក់ម្ដងចាដូច្នេះដើម្បីធ្វើឲ្យយុត្តិធម៌នៅក្នុងការប្រកួតនាងខ្ញុំជាប្រធានក្រុមសូមចាប់ពេញប៉ុងនេះចំនួន2គ្រាប់ចាគឺគ្រាប់ក្រហមនិងគ្រាប់ខ្មៅដើម្បីយកមកមើលថាតាបេក្ខជនមួយណាបេក្ខនារីមួយណាប្រកួតនឹងបេក្ខនារីមួយណាអញ្ចឹងខ្ញុំនឹងចាប់ពេញប៉ុងគ្រាប់ក្រហមមុនគេដើម្បីចង់ដឹងថាតាចំលើបេក្ខនារីមួយណាគឺលេខ F35 អ្នកណាគេចេះណោគឺកញ្ញាភួងមូលិកាចា F35 គឺកញ្ញាភួងមូលិកាឥឡូវនឹងខ្ញុំចាប់តមួយទៀតគឺកងពណ៌ខ្មៅអូគឺប៉ះលើ F30 នៅលើឈ្មោះកញ្ញាច័ន្ទស៊ីជីងដូច្នេះសប្តាហ៍នេះគឺអ្នកទាំងពីរត្រូវប្រកួតគ្នាគឺ F35 និង F30 ហើយឥឡូវនេះគឺដល់កូនក្រុមរបស់ខ្ញុំហើយហើយខ្ញុំក៏ត្រូវចាប់ពីងប៉ុងឲ្យដឹងថាកូនក្រុមរបស់ខ្ញុំមួយណាប្រកួតជាមួយនឹងមួយណាដូច្នេះក្របពីងប៉ុងក្រហមនេះគឺជួប M11 គឺឈ្មោះរុនកំសន M11 ដូច្នេះខ្ញុំចាប់មួយទៀតពណ៌ខ្មៅមួយទៀតគឺប៉ះចំលើ M12 គឺឈ្មោះចាប់សវណ្ណរាចាឥឡូវនេះដល់ពេលខ្ញុំត្រូវចាប់ពេញប៉ុងដើម្បីកំណត់ជោគវាសនារបស់កូនក្រុមរបស់ខ្ញុំ
ថាតើអ្នកណាប៉ះជាមួយនឹងអ្នកណាដូច្នេះខ្ញុំត្រូវចាប់ពណ៌ប្រហមមុនអឺ F38 ឈ្មោះអីចាកញ្ញាហ៊ុនម៉លីចាប់មកទៀតពណ៌ខ្មៅអឺ F39ជួបជាមួយនឹងអ្នកនាងសុននារីបានដើម្បីភាពយុត្តិធម៌សម្រាប់បេក្ខជនរបស់គុំក្រុមរបស់ខ្ញុំមាន6នាក់អញ្ចឹងដើម្បីយុត្តិធម៌ខ្ញុំសូមចាប់ពេញប៉ុងគ្រាប់ពេញប៉ុងនេះវាមានពណ៌ក្រហមពណ៌ខ្មៅតើបេក្ខជនមួយណាត្រូវប៉ះជាមួយបេក្ខជនមួយណាបាទដើម្បីភាពយុត្តិធម៌ខ្ញុំសូមចាប់ពេញប៉ុងបាទពណ៌ខ្មៅបាទ M16 ម៉មសំនៀងបាទលោកម៉មសំនៀង M16 បាទឥឡូវសុំសុំចាប់ពណ៌ក្រហមមួយទៀតនេះពណ៌ក្រហមM23 បាទមើលច្បាស់លោកខុតភិរុនគាត់ត្រូវប៉ះជាមួយម៉មសំនៀង